Ok, chẳng là không việc đó nó cứ trong bằng hai vì cả data type nó không C program chẳng data type nó cứ chiaประเภทนั้นได้ยังไอเดสังตกในขนมมันบริแต่ไปเชื่อท่าดำไหลนั่งวิจีประเภทเล็กกดเล็กตัวเพียเชื่อประเภทแบบมันจังให้นั่งเมื่อเตียนไวบอลก็ไปจีของเมมโมรีได้ยังเดสังตกในต้นไหนก็เดสังตกดำไหลได้ยังบานประกาศจังจังตัวบงจังเรื่องใน header file มือ include stdio ให้นั่ง in man ให้นั่ง return 0จังจะโพสต์สินตักในการประกาศ data type เป็น okay data type ให้นั่ง variable name สมาร์นั่ง value โอเคจังพอถ้าខ្ញុំประกาศในជាประเภท n นั่งยังไอได้สร้างตกมาแต่เล็กจำนวนกดเตะถ้า n8 สมาร์นั่งดอกจังในใบยังไอได้สร้างตกในเล็กตัวสุภีบานจึงประกาศ data type เมนชั่วท่า slot ถ้า variable match price มานั่ง3.144จังใบยังจังประกาศในเล็กจำนวนตัวสุภีได้เมียนขบุได้เป็นขบุเชิง slot จังยังประกาศใน double ถ้า double salary สมาร์นั่งถ้า34.194โอเคจังจะปูประเภท slot หนึ่งดับบอลนั่งจึงไอเสียสารตกบานแต่เลขตัวสเปียเตะใบยังประกาศตกในเลขกดเกิดบานนี่จังดับใบยังโอเคจังบุตรจังประกาศ data type มวยได้เป็นชั่วท่าชานั่งจึงไอตกบานแต่มวยตัวสอเตะถ้าไทยชาเกรดสมาร์ทเอจังใบยังจังตกในตระในเดมียนชาหน้าสอยังประในชาอะไรต่อชาแนมสมาร์ท50โอเค50ตัวสอสมาร์ทแคมโบเดียจังบุตรខ្ញុំចង់ប្រកាសទិន្នន័យជាប្រភេទ bool ថប់ bool is student ស្មើ true ចឹងបើយើងដាក់កន្លែងហ្នឹងស្មើ true ចម្លើយរបស់វានឹងចេញលេខ1ចឹងបើយើងដាក់ false វានឹងចេញលេខ0កន្លែងហ្នឹងនិយាយទៅវាគឺថាពិតឬក៏មិនពិតចឹងបើវាពិត true វាចេញលេខ1ចឹងបើថា false មិនពិតវាចេញលេខ0អូខេចឹងដើម្បីយើងប្រើប្រាស់ bool បានយើងប្រើប្រាស់នៅ header file មួយមានឈ្មោះថា include std bool.h អូខេវានឹងបិទក្រហមហ្នឹងកន្លែងហ្នឹងចឹងដើម្បីបង្ហាញនៅទិន្នន័យហ្នឹងយើងប្រើប្រាស់នៅអនុគមមួយ printf ថា 8 ស្មើនឹងថាយើងចង់បង្ហាញទិន្នន័យជាប្រភេទ integer យើងត្រូវប្រើប្រាស់នៅ format d អូខេចឹងដើម្បីយើងបង្ហាញនៅប្រភេទទិន្នន័យជា slot ខ្ញុំប្រើប្រាស់ printf ឧទាហរណ៍ try យើងប្រើប្រាស់នៅ format f ចឹងកន្លែងហ្នឹងបើខ្ញុំចង់យកវាចង់បានលេខហ្នឹងតែ2ខ្ទង់ចឹងខ្ញុំដាក់ចុច 2f អូខេ try ចឹង tab អូខេចឹងដើម្បីយើងបង្ហាញទិន្នន័យជា data type ឈ្មោះថា double យើងប្រើប្រាស់នៅ f ដូចគ្នាចឹងយើងចង់ដាក់ ls ក៏បានដែរ
វាបង្ហាញដូចគ្នាអញ្ចឹងដើម្បីបង្ហាញនៅឆាប្រភេទទិន្នន័យជាឆាយើងប្រើប្រាស់នៅ format C format ភាគរយ C អូខេអញ្ចឹងដើម្បីបង្ហាញប្រភេទទិន្នន័យជាឆារ៉េយើងប្រើប្រាស់ tab នោះយើងនឹងប្រើប្រាស់នៅ format មួយដែលមានឈ្មោះដែលភាគរយ S មួយទៀតចឹងថា student ចឹងដើម្បីបង្ហាញនៅប្រភេទទិន្នន័យជា bold យើងត្រូវប្រើប្រាស់នៅ format D ដូចគ្នាចឹងកន្លែងណាមានចឹងយើងដាក់ស្លាកនឹងមកដើម្បីចុះបន្ទាត់អូខេចឹងនេះ age យើងស្មើ10 price ហ្នឹងស្មើ 3.14 ព្រោះយើងប្រើចុច2ហ្នឹងយើងយកលេខក្រោយក្បៀសតែ2ខ្ទង់ចឹងអាហ្នឹងវាប្រកួតឡើងបានទៅជា20គេចឹងកន្លែងហ្នឹងកន្លែងbool ហ្នឹងយើងដាក់ស្មើ true វានឹងចែកលេខ1អញ្ចឹងបើយើងដាក់ស្មើ false ចឹងបើយើងដាក់ false កន្លែងហ្នឹងវានឹងចេញលេខ0វិញ